ប្រធមត្រទស្សនកិច្ចជនជាទីមេត្រីសម្តេចលិជុនសែននយោរដ្ឋមន្ត្រីនៃកម្ពុជានៅរសៀលថ្ងៃទី11ខែកក្កដាឆ្នាំ2022នេះនឹងអញ្ជើញនិងនមនមន្ត្រីជាន់ខ្ពស់រិទ្ធរតថាភិបាលចូលរួមគោរពវិញ្ញាណក្ខន្ធអតីតនយោរដ្ឋមន្ត្រីជប៉ុនលោកស៊ិនស៊ូអាបេនៅស្ថានទូតជប៉ុនប្រចាំប្រទេសកម្ពុជា សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅរសៀលថ្ងៃទី11ខែកក្កដាឆ្នាំ2022បានអញ្ជើញដឹកនាំមន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលចូលរួមគោរពវិញ្ញាណក្ខន្ធអតីតនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ិនโซអាបេនៅស្ថានទូតជប៉ុនប្រចាំកម្ពុជាលោកអាបេស៊ិនโซបានទទួលមរណភាពនៅរសៀលថ្ងៃទី8ខែកក្កដាឆ្នាំ2022បន្ទាប់ពីរងក ਾਬ ាញ់ប្រហាកំឡុងពេលថ្លែងសន្ទរកថាមួយក្នុងទីក្រុងណារ៉ាភ្នាក់ងារខាងលិចប្រទេសជប៉ុនភ្លាមៗបន្ទាប់ពីទទួលដំណឹងពីមរណភាពលោក កាបេសម្តេចឯកឧត្តមហ៊ុនសែនកាលពីរសៀលថ្ងៃទី8ខែកក្កដាឆ្នាំ2022សម្តេចបានផ្ញើសារជូនលោកគី시다ហ្វូមីអូនាយករដ្ឋមន្ត្រីជប៉ុនដើម្បីរំលែកទុក្ខចំពោះមរណភាពរបស់លោកអាបេដែលទទួលមរណភាពក្នុងវ័យ67ឆ្នាំក្នុងលិខិតចៃរំលែកទុក្ខផ្ញើជូនលោកគី시다ហ្វូមីអូនាយករដ្ឋមន្ត្រីជប៉ុនដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានសម្តេចឯកឧត្តមហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាខ្ញុំមានអារម្មណ៍រន្ធត់ចិត្តយ៉ាងខ្លាំងនិងសោកសៅជីវិត ពេលដែលទទួលបានព័ត៌មានអំពីមរណភាពរបស់អាយ៉ដំអាបេសិនโซអតីតនាយរដ្ឋមន្ត្រីជប៉ុនដោយសារការធ្វើឃាតទាំងកណ្ដាលថ្ងៃ tang នាមរដ្ឋាភិបាលនិងប្រជាជនកម្ពុជាខ្ញុំសុំសម្ដែងនូវការចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំបំផុតនិងសមណចិត្តដល់ជ្រិញជ្រៅជូនចំពោះអាយ៉ដំនិងតាមរយៈអាយ៉ដំជូនចំពោះក្រុមគ្រួសារសពក៏ដូចជាប្រជាជនជប៉ុនចំពោះការបាត់បង់ដ៏ធំធេងនេះអាយ៉ដំអាបេសិនโซជារដ្ឋបុរុសជប៉ុនលិកធំរី ដែលត្រូវបានគេទទួលស្គាល់នឹងលក្ខសាសைយ៉ាងទូលំទូលាយចំពោះភាពជាអ្នកដឹកនាំប្រកបដោយសមត្ថភាពក្នុងការជំរុញវัฒនភិបរបស់ជប៉ុននឹងការជួមចំណៃយ៉ាងសកម្មដល់សន្តិភាពស្ថិរភាពនិងវិបលភាពនៅក្នុងតំបន់និងពិភពលោកទាំងមូលក្នុងនាមជាមិត្តល្អយូរលងរបស់ខ្ញុំនឹងកម្ពុជាអាយកដំអាបេសិនโซបានធ្វើការយ៉ាងជិតស្និទ្ធជាមួយខ្ញុំក្នុងការលើកកម្ពស់ទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងជប៉ុនបន្តទៅទៀតក្នុងอนาคតជានយោរដ្ឋមន្ត្រី របស់អាយដ ਾਮ ក្នុងនោះរួមទៀងការលើកកម្រិតកិច្ចសហប្រតិបត្តិការទ្វេភិកីឲ្យទៅជាដៃគូយុទ្ធសាស្ត្រកាលពីឆ្នាំ2013អាយដ ਾਮ អាបេសិនโซនឹងនៅតែទទួលបានការដឹករលឹកយ៉ាងខ្លាំងហើយស្នាដៃរបស់គាត់ក៏នឹងត្រូវបានចងចាំជារៀងដរាប ជាមួយគណីនេះដើម្បីសំដែងនៅការដឹងគុណចំពោះមនុស្សចេតនាស្រឡាញ់ដ៏ស្មោះត្រង់របស់លោកអាបេសិនโซរិទ្ធរដ្ឋាភិបាលកម្ពុជាបានសម្រេចឲ្យមានការកានមរណៈទុកនៅទូទាំងប្រទេសមួយថ្ងៃគឺនៅថ្ងៃអាទិត្យទី10ខែកក្កដាដោយតម្រូវឲ្យមានការបង្ហូតទុកជាតិនៅពែកកណ្ដាលដងនៅតាមសាលារៀននិងតាមក្រសួងស្ថាប័ននានារបស់ជាតិកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park កម្រង The Natural ស្រស់ស្រឡះធម្មជាតិ